សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំមានជាប្រភេទថាបំពន់សុខភាពចង់មកជម្រាបដល់អ្នកទាំងអស់គ្នាចា៎នោះគឺជាស្រ័យជំងឺស្វីរ៉ូលីណាស្រ័យជំងឺស្វីរ៉ូលីណានេះគឺឥឡូវនឹងមានការបញ្ចុះតម្លៃ 50% ជួយព្យាបាលជំងឺទូទៅដូចជាអ្នកខ្សោយកលៀនអ្នកស្លាប់មកជំហៀងខ្លួននិងរោគស្ត្រីទូទៅផងដែរចា៎ហើយដូចជាអ្នកដែលខ្សោយហើយយើងឆ្នាំអត់មានកូនគាត់អាចញ៉ាំជាឈុតជាមួយនឹងស្រាថ្នាំជាមួយនឹងស្រាថ្នាំមេហេនេះចា៎មួយដបសាមសិបដុល្លារទិញពីរដបហកសិបថែមជូនមួយដូចគ្នាចា៎តំណាងឈើក៏ចឹងដែរមួយកញ្ចប់សាមសិបដុល្លារទិញពីរហកសិបថែមជូនមួយដូចគ្នាចា៎ ហើយបើសិនជាចង់បានរដ្ឋផលិតផលរបស់លោកគ្រូស៊ូសេងហួរអាចតាកតងចូលเพจរបស់លោកគ្រូស៊ូសេងហួរផ្ទាល់ឬមួយក៏អាចតាកតងតាមលេខទូរស័ព្ទដូចជានាងខ្ញុំបានលើកនេះចា៎សូមអរគុណ